សួស្តីបងប្អូនអរគុណបាទស្វាគមន៍មកកាន់ Channel ធីមឡុក AK ត្រឡប់វិញជាមួយនឹងវីដេអូថ្មីបាទអញ្ចឹងមុននឹងចូលដល់វីដេអូបងប្អូនអរគុណមកថ្មីអត់ទាន់ចុច Subscribe នៅ Channel ធីមឡុក AK បងប្អូនអរគុណជួយចុច Subscribe អ្នកមួយម៉ាត់ដាក់រូបកណ្ដឹងផងដើម្បីទទួលបាននៃវីដេអូបាទថ្មីថ្មីតទៅជាមួយនឹងចំណេះដឹងនិងការកំសាន្តជានៅថ្ងៃផងដែរពីធីមឡុកាធីមឡុកាចំណេះដឹងនិងការកំសាន្តបាទអញ្ចឹងនៅវីដេអូនេះគឺខ្ញុំនិយាយតាក់ទងជាមួយនឹងបាទការរលុយនៅលើ YouTube ទៀតហើយបាទអញ្ចឹងតើយើងបាទត្រូវផលិតវីដេអូបាទឲ្យបរទេសមើលហ្នឹងបាទតើហេតុអ្វីបាទយើងត្រូវផលិតវីដេអូឲ្យបរទេសមើលបាទមូលហេតុដែលយើងបាទផលិតវីដេអូបាទឲ្យបរទេសមើលព្រោះថាបាទបរទេសគឺអាចរកចំណូលបានច្រើនបាទនៅពេលដែលបើតែមើលវីដេអូរបស់យើងគឺយើងអាចរកចំណូលបានច្រើនអំពី YouTube ផងដែរបាទអញ្ចឹងខ្ញុំសូមបង្ហាញនៅ channel មួយនេះបាទបងប្អូនអរគុណបាទអញ្ចឹងបងប្អូនអាចចុចទៅមើលនៅ channel របស់គាត់បានបាទហើយយើងគ្រាន់តែចុចទៅលើវីដេអូនឹងទៅបងប្អូននឹងឃើញបាទ channel របស់គាត់បាទ primitive បាទ cooking បាទ AOS បាទ AOS primitive បាទ cooking បាទអញ្ចឹងបងប្អូនអ្នកគ្នាឃើញគឺបយូរបស់គាត់គឺច្រើនមែនទែនហើយ channel នេះគឺបង្កើត2ឆ្នាំហើយបាទអញ្ចឹងបងប្អូនអ្នកគ្នាអាចចូលមកមើលលើ channel របស់គាត់បានបាទព្រោះថាឃើញមានវីដេអូច្រើនមែនទែនប៉ុន្តែខ្ញុំសូមទាញយកនៅវីដេអូរបស់គាត់ខ្ញុំឃើញនៅវីដេអូរបស់គាត់គឺល្អល្អមែនទែនបាទអញ្ចឹងបងប្អូនអាចចូលមកមើលបាទគឺវីដេអូរបស់គាត់បាទអញ្ចឹងចាប់ពី3ថ្ងៃទៅ4ថ្ងៃគាត់ផលិតមួយវីដេអូបាទអញ្ចឹង view របស់គាត់គឺច្រើនច្រើនបាទបាទគឺសត្វតែខែខែបាទអញ្ចឹងវីដេអូរបស់គាត់គឺបើទេមើលច្រើនមែនទែនបាទបងប្អូនអាចចុចមើលនៅឡាយនេះបាទបាទចុចនៅឡាយនេះបងប្អូនអាចឃើញមានចាប់ពីវីដេអូរបស់គាត់គឺពីឆ្នាំមុនបាទគឺ 11M បាទបងប្អូនឃើញ10នាទីជាងអញ្ចឹងអាចដាក់ពាណិជ្ជកម្មបានច្រើនហើយបើទេមើលច្រើនទៀតបងប្អូនបាទអញ្ចឹងខ្ញុំវាយស្មានថាអនបំផុតបាទទៀបបំផុតណាគឺអាចខែអាចរកបាន1000ដុល្លារបាទទៀបបាទហើយខ្ពស់ហ្នឹងគឺអាចចូលទៅដល់10000បាទបងប្អូនអរគុណបាទអញ្ចឹងមូលហេតុអ្វីដែលយើងត្រូវផលិតត្រូវផលិតវីដេអូឲ្យបើទេមើលបាទគឺមូលហេតុបើទេមើលវីដេអូរបស់យើងណាគឺអាចរកចំណូលបានច្រើនបាទអញ្ចឹងយើងផលិតវីដេអូវែងវែងមកបាទបងប្អូនអរគុណបាទយើងអាចដាក់អេតពាណិជ្ជកម្មបានច្រើនបាទហើយយើងអាចរកចំណូលបានច្រើនហើយយើងផលិតឲ្យបើទេមើលហើយបើទេមើលគឺមួយឃ្លីកអាចទៅ2ដុល្លារបាទទៅ2ដុល្លារជាងបាទហើយយ៉ាងទៀតក៏មួយឃ្លីក50សេនទៅ1ដុល្លារដែរបាទអញ្ចឹងបងប្អូនអាចមើលវីដេអូនឹងបានហើយតើតើជាមួយនឹង primitive cooking ខ្ញុំឃើញថាវារៀងចំណាយនៅតុនខ្លះប៉ុន្តែតើតើជាមួយធ្វើមុខរបរនៅលើ YouTube បាទគឺមានភាពងាយស្រួលមែនទែនបាទឲ្យតែយើងព្យាយាមធ្វើវាទៅវីដេអូល្អល្អហើយយើងចំណាយតុនតិចមែនទែនបាទនេះគឺជាមុខរបរមួយដែលបងប្អូនអាចនឹងសម្លឹងមើលនៅក្នុងឆ្នាំ2021នេះផងដែរបាទអញ្ចឹងបងប្អូនឃើញគឺបយូរច្រើនច្រើនមែនទែនបាទអញ្ចឹងឃើញនេះបាទគឺមាន 11M បាទមាន 6.5M បាទអញ្ចឹងបងប្អូនឃើញបាទទាបបំផុតក៏1000ដុល្លារតែក្នុងមួយខែណាបាទខ្ពស់អាចទៅដល់10000ដុល្លារបាទអញ្ចឹងបងប្អូនអាចមើលបយូរមើលកន្លែង about បាទហើយតាំងពី2016បាទហើយបងប្អូនអាចឃើញបាទចឹងវីដេអូរបស់គាត់គឺមានអ្នកមើលច្រើនដែរបាទហើយតើតើជាមួយនឹងអ្នកទស្សនាគឺសុខសាន្តតែជាបតេបាទនៅពេលដែលយើងដាក់បាទ title description គេនឹងជួយ take ជាភាសាបតេចឹងគឺមានបតេមើលច្រើនបាទអូខេនេះគឺជាកន្លឹះតែតើតើជាមួយការរនុយនៅលើ YouTube ឲ្យបានច្រើនបាទអូខេហើយតើយើងគួរផលិតវីដេអូឲ្យបតេមើលនឹងឬមិនផលិតវីដេអូឲ្យបរទេសមើលហ្នឹងគឺយើងគួរតែផលិតវីដេអូឲ្យបរទេសមើលព្រោះថាបរទេសមើលគឺយើងអាចបានចំណូលបានច្រើនតែតើតើជាមួយការคลิกពាណិជ្ជកម្មបាទមកคลิกអាចនឹង
50 ទៅ 100ទៅ 200 ទៅ 1,000 មកคลิกណាបាទអូខេអញ្ចឹងខ្ញុំសូមបញ្ចប់វីដេអូនឹងតែប៉ុណ្ណឹងបាទអរគុណបងប្អូនអ្នកបានតាមដានទស្សនានៅវីដេអូមួយនេះបាទ សម្រាប់បងប្អូនអ្នកគ្នាដែលចង់បាទចេះរលួយជាមួយនឹង Jung, that don't you moin with all merit, back behind plug phone, but I don't want to chat and plug on YouTube. But okay, some which up type of now, but I'll come upon a little bit of that, doesn't it?